บ่าខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកយើងលោកតានិងប្រិមត្តទាំងអស់ថ្ងៃនេះផងដែរស៊ីអិនធីធីវីមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាកាន់តែក្រើករឿងសុខុមរចនាខវើបត់ហៅអបណ្ណោស្រាប់តែខាត់សុខីមលោកមាត់បញ្ចេញយោបល់យ៉ាងក្តៅឡើងផ្លែបណ្ណាមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមហ្វេសប៊ុកនិងតិកតុក នេះប្រមាណថ្ងៃចុងក្រោយនេះបានជជែកវែងញែកខ្លាំងពាក់ព័ន្ធនឹងបទចម្រៀង How About Now ដែលខ្លាយជាប្រធានបទដ៏ក្រៅកគុកបន្ទាប់ពីសកម្មរចនាបានច្រៀងខវើបទចម្រៀងមួយបទនេះធ្វើឲ្យផ្ទុះល្បីល្បាញកាន់តែខ្លាំងយកទៅច្រៀងលើឆាក The Voice Cambodia រដូវកាលទី 3 ព្រមទាំងពោលពាក្យអរគុណអ្នកគាំទ្រដែលបានចុច ចូលទស្សនាបទនេះរហូត 30 លានដុល្លារជាមួយនឹងសកម្មភាពរបស់សង្គមរចនាបានបង្កឲ្យផ្ទុះការបញ្ចេញមតិវែងញែកពីមហាជនពីពេញបណ្ដាញសង្គមដោយមានការប្រតិបត្តិឆ្លើយតបថារចនាត្រឹមជាអ្នក cover ប៉ុណ្ណោះប៉ុន្តែបង្ហាញទង្វើហាក់បីដូចជាម្ចាស់ទៅវិញ ខណៈលោកជីវិតដែលជាម្ចាស់បត់ពិតប្រកបបែររក្សាភាពស្ងៀមស្ងាត់ទៅវិញតែយ៉ាងណាក៏មានមហាជនមួយចំនួនលើកឡើងពីទេពកសលរបស់រចនាដែលនាងនៅវ័យក្មេងតែមានសម្លេងពីរោះមានសមត្ថភាពនិងភាពក្លាហានពេញខ្លួនយ៉ាងណាមិញខណៈប្រធានបត់មួយនេះនៅតែក្តៅដោយត្រូវបានមហាជនក៏ដូចជាអ្នក សិល្បៈមួយចំនួនលើកយកទៅវិញញែកបន្តបន្តនោះគេក៏បានឃើញបណ្ដាញសង្គម Facebook เพจរបស់ดาราស្រីពហុជំនាញអ្នកនាងខាត់សុខីមក៏បានបង្ហោះសារនិយាយជាយោបល់ទៅកាន់សង្គមរចនាដោយលើកឡើងថាបើពីនោះប្អូនស្រីខ្ញុំមិនមែនម្ចាស់បទទីបងខ្ញុំគ្រាន់តែជាម្ចាស់សម្លេង version អូខេបងជីវិតទើបជាម្ចាស់បាត់ហើយក៏សូមអរគុណបងប្អូនចំពោះ 30 លានដុល្លារអូនប្រកាសជាទទួលបានការគាំទ្រច្រើនខ្លាំងតែម្ដងសំខាន់មានតែម្ចាស់បាត់មួយនេះទេដែលពេលលើកពានអរគុណអ្នកកវើសំខាន់ប្រកាសថាបើជាប់ copyright ប្រាប់គាត់ដោះឲ្យទៀត ងើយស្កអោនដាក់គ្រោះបាទហើយអត្តបទព័ត៌មាននៃខ្ញុំបាទជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា